នេះដោយសារតិចបើសិនជាយើងកូរវាច្រើនយើងគួរតែកូរវានៅកន្លែងទីវាលដែលមានខ្យល់ដើម្បីឲ្យវាមានខ្យល់ហើរដើម្បីកុំឲ្យយើងស្រូបទៅចូលច្រមុះចូលអីឬក៏យើងការពារវាខ្ទាតចូលភ្នែកចូលអីណាអញ្ចឹងយើងកូរវាឲ្យឆ្ងាយពីខ្លួនយើងតែដោយសារនេះវាតិចដែរខ្ញុំធ្វើបែបរៀងប្រយ័ត្នអញ្ចឹងទៅខ្ញុំកូរចិត្តហ្នឹងអត់អីទេតែក៏យើងនៅតែប្រយ័ត្នដែរយើងដូចខ្ញុំលើកឡើងអញ្ចឹងគឺយើងការពារកុំឲ្យវាខ្ទាតប៉ះភ្នែកឬក៏ប៉ះស្បែកយើងវាអាចរលាកដោយសារវាមានភាពក្តៅអញ្ចឹងនៅពេលដែលវារលាកអស់ហើយយើងចាក់វាចូលក្នុងធុងសាប៊ូទាំងអស់មកអញ្ចឹងនៅពេលដែលយើងចាក់ចូលហើយយើងកូរវាចូលគ្នាសព្វទៀតមកយើងកូរវាចូលគ្នាសព្វហើយជំហានបន្ទាប់ទៀតគឺយើងចាក់ទឹកខ្មៅយើងចាក់ទឹកខ្មៅចូលទាំងអស់មកបន្ទាប់ពីយើងចាក់ទឹកខ្មៅចូលទាំងអស់ហើយយើងកូរវាចូលគ្នាសព្វ